សំណួរមួយ ដែលខ្ញុំតែងតែសួរមិនថាបងប្អូនមិត្តភ័ក្តិគ្រួសារឬក៏អ្នកដែលស្គាល់គ្នាទេ ដែលគាត់ចង់ចាប់ផ្ដើមវិស័យនេះចង់ចាប់ផ្ដើមវិស័យ trade ណាអញ្ចឹងសំណួរដំបូងដែលខ្ញុំនឹងសួរគាត់គឺមូលហេតុអីបានចូលមកក្នុងវិស័យនេះយើងចូលដោយសារតែយើងមើលឃើញនៅលើ social media តាក់ទងមួយ profit តាក់ទងមួយលុយយើងចូលដោយសារតែយើងចាប់អារម្មណ៍ជាមួយនឹងវាយើងចូលដោយសារតែអាចថាវាជាការងារមួយដែលវាមានសេរីភាពក្នុងការសម្រេចចិត្តក្នុងការធ្វើការក្នុងការដើរហើរឬក៏យើងចូលដោយសារតែរឿងបញ្ហារឿងហិរញ្ញវត្ថុបញ្ហារឿងលុយដោយសារអ្នកខ្លះគាត់ឃើញថាអូវិស័យនេះដូចវាងាយស្រួលក្នុងការ generate money, make money ច្រើនអញ្ចឹងទៅក៏គាត់ថាអានេះគឺជា method ឬក៏វិធីសាស្ត្រមួយដែលអាចដោះស្រាយបញ្ហារបស់គាត់បញ្ហាហិរញ្ញវត្ថុរបស់គាត់ឲ្យជៀសផុតពីអីដែលគាត់កំពុងជួបប្រទះក៏ប៉ុន្តែដូចគ្នាយើងតែងតែខ្ញុំក្រើនរំលឹកឬក៏អីនិយាយច្រើនអញ្ចឹងយើងអត់អាចយកបញ្ហាហិរញ្ញវត្ថុឲ្យយើងដោះស្រាយដោយវិធីនេះទេឬក៏ប្រើការងារមួយនេះដើម្បីដោះស្រាយបញ្ហាហិរញ្ញវត្ថុទេបើសិនជាយើងប្រើអានេះចាត់ទុកវាជាកន្លែងដែលដោះស្រាយបញ្ហាលុយរបស់យើងណាឬក៏យើងគិតថាអូចូលមកលេងតិចទៅដើម្បី flip account ឬក៏ដើម្បីយកលុយទូចស្ទូចលុយធំដើម្បី generate រាប់ពាន់ភាគរយរាប់ម៉ឺនភាគរយដើម្បីបានលុយដោះស្រាយបញ្ហារបស់យើងប្រហែលជាគ្នាយើងត្រូវគិតសារឡើងវិញឯងអាហ្នឹងគឺអត់ត្រូវទេបើសិនជាគ្នាយើងគ្រាន់តែយកការគិតរបៀបអញ្ចឹងដាក់ចូលនៅក្នុងការ trade គឺស្មើនឹងយើងកំពុងតែ gambling ហើយស្មើនឹងយើងកំពុងតែលេងដោយល្បែងស៊ីសងហើយហើយយើងនឹងព្យាយាមបង្ខំ process របស់យើងព្យាយាមចង់ឲ្យវាមានលទ្ធផល ទាំងដែលជាក់ស្ដែងដូចខ្ញុំតែងតែបញ្ជាក់អានេះជាជំនាញមួយដែលដាច់ដោយឡែកជាជំនាញមួយដែលជួយយើងបានអាចថាអឺ generate money ដោយសេរីភាពមានសេរីភាពហិរញ្ញវត្ថុមានអីមានការសម្រេចចិត្តដែលឯករាជ្យមែនក៏ប៉ុន្តែវាគឺជាជំនាញអញ្ចឹងគ្រាន់តែយើងនិយាយពាក្យថាជំនាញបើសិនជាយើងត្រូវគិតឲ្យដល់គឺវាអត់ចាយក្រុមពី2ទៅ3ឆ្នាំក្នុងការកសាងជំនាញមួយទេអញ្ចឹងបើសិនជាយើងគិតត្រឡប់វិញបើម្នាក់គាត់ចូលដោយគាត់ស្រឡាញ់ជំនាញចាប់អារម្មណ៍ជំនាញគាត់ព្យាយាមក្នុងការដោះខាត់ព្យាយាមបង្កើតជំនាញហ្នឹងអាហ្នឹង OK ខ្ញុំនឹង convince ឬក៏ខ្ញុំនឹងពន្យល់គាត់បន្ថែមបកទៅសំណួរមុនហ្នឹងណាខ្ញុំនឹងពន្យល់គាត់បន្ថែមថា OK បើសិនជាចាប់អារម្មណ៍មែនចង់សាកមែន OK សាកបានឬក៏ចូលក្នុង class បានក៏ប៉ុន្តែត្រូវច្បាស់ឬប្រកាសវិជាថាមិនមែនចូលមកដើម្បីដោះស្រាយបញ្ហាលុយទេឬក៏មិនមែនចូលមកដើម្បីក្លាយជាអ្នកមានក្នុងរយៈពេលខ្លីហ្នឹងទេអញ្ចឹងបើសិនជាចាប់អារម្មណ៍ឬក៏ចង់ចេះជំនាញហ្នឹងអាហ្នឹងចូលតាមវិធីសាស្ត្រហ្នឹងហើយដើរផ្លូវដែលត្រូវ OK អាហ្នឹងយើងឃើញជាមួយនឹងលទ្ធផលដែលល្អមួយក៏ប៉ុន្តែបើសិនជាយើងចូលមកដើម្បីអីដូចខ្ញុំបញ្ជាក់មុនហ្នឹងអញ្ចឹងដើម្បីដោះស្រាយជីវភាពដើម្បីកើតជាអ្នកមានដើម្បីជិះឡានទំនើបដើម្បីបានផ្ទះដើម្បីគិតថា luxury lifestyle អីអាហ្នឹងបើ honest opinion របស់ខ្ញុំការគិតដែលងាយងាយសម្រាប់ខ្ញុំគឺគ្នាយើងគួរគិតឡើងវិញដកចិត្តដែលយើងកំពុងតែតក់ក្រហល់ចង់ចូលនឹងឡើងវិញហើយគ្នាយើងទៅមើលពីបទពិសោធន៍អ្នកផ្សេងៗដែលគាត់ធ្វើតើគាត់ចំណាយពេលវាម៉េចហើយមានអ្នកណាខ្លះដែលចូលមកក្លាយជាមហាសេដ្ឋីក្លាយជាអ្នកមានដោយសារតែហ្នឹងគ្រាន់តែចូលមកភ្លាមហើយប្រើរបស់មួយប្រើ method មួយប្រើ model មួយប្រើ strategy មួយហើយចាយពេលខ្លីក្នុងការក្លាយជាអ្នកមានអញ្ចឹងអានេះវាជាគំនិតខ្លីមួយមានន័យថាការចូលចាប់ផ្ដើមនៅក្នុងវិស័យនេះដូចគ្នាប៉ុន្តែម្នាក់គាត់ចូលដោយចាប់អារម្មណ៍ចូលដោយស្រឡាញ់ចូលដោយពេញចិត្តចូលដោយហ៊ានចំណាយពេលក្នុងការដុសខាត់ជំនាញម្នាក់ទៀតចូលដោយ rich quick mindset ចង់មានលឿនចង់ផ្លាស់ប្ដូរជីវភាពរបស់គាត់ចង់កែប្រែស្ថានភាពគ្រួសារចង់ដោះស្រាយបញ្ហាហិរញ្ញវត្ថុអាហ្នឹងប្រហែលជាជម្រើសទី2របស់យើងហ្នឹងអត់គួរកើតមាននៅក្នុងការគិតរបស់យើងទេOK, thank you.